ឬបន្តទៀតពេលយើងនឹងទៅប្រាសាទមួយទៀតតែតិចទៀតបានប្រាប់ទាំងអស់គ្នាប៉ុន្តែឥឡូវសូមចុះពីឡានដើរសិនដោយសារតែផ្លូវស្ទះពេកហើយវាយ៉ាទេសភាពក៏ស្អាតវាតិចអីចឹងយើងអាចចុះដើរបានក៏ចុះទៅព្រោះអីជិះឡានយូរហើយពលក៏ពលតែសំខាន់បានដើរលេងក៏មានអ្នកគេជិះឡានជិះឡានទៅតែខ្ញុំជម្រើសរបស់ខ្ញុំគឺដំបូងគឺសំដៅសិនហើយដោយសារតែអង្គុយយូរហើយ so ទាំងអស់គ្នាហើយយើងដើរខ្ទង់ម៉ាននេះដូចមិនសូវយូរដែរ10នាទីអីហ្នឹងហើយក៏បានមកដល់ប្រាសាទបាយ័ន another temple កាយនៅក្នុងថ្ងៃទី2នឹង another temple ហើយខ្ញុំក៏ចំណាយពេលបើអីបន្តិចទេដើរចូលទៅដល់ដល់បន្តិចក្នុងកន្លះម៉ោងអីទេនៅក្នុងប្រាសាទហ្នឹងក៏មានការដើរហើយថតរូបពីច្រើនទាំងអស់គ្នាដឹងហើយដោយសារតាសតាអឺសម្បត្តិបេតិកភណ្ឌយើងដែរចឹងភាគច្រើនមនុស្សក៏បានទៅលេងទៅចូលផ្សព្វផ្សាយហើយចណ្ដើកំពតហ្នឹងហើយខ្ញុំពាក់សពតរឿងវែងដែរមានហើយនៅតែអាចថតចឹងបាន so តិចទៀតខ្លាចជា content creator ដ៏ល្បីនិយាយពីទេសភាពរួមនៅក្នុងប្រាសាទវិញទាំងអស់គ្នាយ៉ាគឺមានចម្លាក់ក៏មានកន្លែងខ្លះក៏ត្រូវការអភិវឌ្ឍអភិវឌ្ឍឡើងវិញជាការជួសជុលឡើងវិញអញ្ចឹងជារឿងធម្មតាទេនៅក្នុងប្រាសាទរបស់យើងហើយយើងដើរប្រយ័ត្នប្រយ័ត្នហើយដើរមើលគេមើលឯងខ្លាចវង្វេងគេទៀតហើយខ្ញុំដើរទៅមុខបន្តិចទៀតក៏មានកន្លែងនេះខ្ញុំក៏អត់ស្គាល់ដែរអ្នកទាំងអស់គ្នាខ្ញុំភ្លេចហើយថាកន្លែងហ្នឹងគេធ្វើអីគេប៉ុន្តែដឹងតែមានអណ្ដូងមួយគឺងងឹតហើយយើងយើងចូលទៅមើលម្នាក់ម្ដងម្នាក់ម្ដងប៉ុន្តែខ្ញុំអត់ដឹងថាកន្លែងហ្នឹងគឺគេហៅគេខ្ញុំភ្លេចដោយសារតែឃើញគេទៅមើលខ្ញុំក៏ទៅមើលដែរទៅកុំឲ្យយើងអឺជ្រុលតែចូលមកដល់ហើយយើងមើលអីដែលកន្លែងពេញនិយមចឹងចូលទៅដល់អឺមើលទៅវាឃើញវាងឹតចឹងណាក៏អត់ទាំងមានស្អីដែរនៅក្នុងនោះខ្ញុំភ្លេចថាគេហៅអីដែរយើងក៏បន្តដំណើរទៅមុខទៀតហើយអីដែរអឺនេះហ្នឹងគឺអាកាសធាតុអមែនតើអត់មានភ្លេងអត់មានអីគឺអាកាសធាតុអំណោយផលហ្មងវាអត់ក្តៅទេចូលទៅដល់ហ្នឹងតែក៏កន្លែងថាក៏មានដែរវាអឺមានក្តៅមិនតិចអញ្ចឹងចូលទៅក្នុងហ្នឹងហើយខ្ញុំបានចេញមកក្រៅហើយផ្លូវចេញបើអីដើរបន្តិចទៅដល់ការអន្សាតប្រាសាទលេងទូចដែរហើយអឺអត់ចង់រំខានគេសូយើងដាក់កាមេរ៉ាយើងថតខ្លួនឯងណែចង់និយាយថាធ្វើការមួយថ្ងៃមួយថ្ងៃសំដែងសំដែងមិនអស់ចិត្តទៅសំដែងនឹងទៀតណាប៉ុន្តែអើយទាំងអស់គ្នាទៅឃើញ outfit ដែលខ្ញុំពាក់មើលទៅយ៉ាឆ្នៃត្រូវ concept តើមើលទៅនឹងសភាពរយថតថតជួបជាប់ស្រីស្អាតនៅក្នុងវីដេអូតាមមកមើល outfit ខ្ញុំច្បាស់ច្បាស់មានអី Yeah I love this one also គេថាធ្វើវីដេអូនៅពេលដែលអ្នកមើលបានអីពីវិញបានភាគច្រើនមាន view ប៉ុន្តែវីដេអូនេះជា memory នៃការខំធ្វើការប្រហែលខែហ្នឹងគឺ stuck ហ្មងចូលយើងទៅ heal នៅឯប្រាសាទនានាដែលយើងធ្លាប់តែឃើញធ្លាប់ឃើញតាមទូរស័ព្ទអីចឹងហើយយើងទៅទៅដល់ហើយកន្លែងនេះថតដើម្បីដាក់ trend ថា when life hurt មិនថា heal មកឆាជាប់នៅថ្មដោយសារតែទៅគ្នាច្រើនសូចឹងទៅវាខ្លះវង្វេងគ្នាចុះឡើងចុះឡើងប៉ុន្តែអាភាពវង្វេងនឹងស្ថិតនៅក្នុងអឺភាពដែលយើងអាចទទួលយកបានអើយធ្វើការដើរទៅរកឡានវិញទៅកន្លែងមួយទៀតដោយចេញពីប្រាសាទនឹងឆ្ងាយមែនទែនទាំងអស់គ្នាជិះប្រហែលកតុង1ម៉ោងជាងហើយ។